កូនចៅប្រុសស្រីរកប្រពន្ធប្តីឲ្យរកស្រុកចិត្តបើរកស្រុកឆ្ងាយឲ្យម្ដាយពិនិត្យឲ្យត្រឹមត្រូវពិតពូចពងសាវតាកូនអើយអ្នកចាំកុំជឿខែឆ្នាំកុំជឿតម្រាពាក្យក្បួនតម្រាយកើតពីមនុស្សចាពីដូនពីតាចាតាមសម្គាល់អ្នកជឿតែពូចអំបោធ្លាប់ខូចវាខូចរៀងរាល់ពូចមានវាមានពូចទាល់វាទាល់កុសលអកុសលយើងមើលមិនជាក់ប្រពន្ធនឹងប្តីអាយុវែងខ្លីយើងមើលឃើញច្បាស់កុំយកពូចលបែងពូចផ្លែងអរៈបើមួយថ្ងៃបងប្រាក់រកអាយុវែងអំបោពងពូចត្រកូលធ្លាប់ខូចវាខូចមិនលែងពូចចៅស្រីស្រីយកប្តីចិត្តឯងមិនគិតកោតក្រែងខ្លាចចិត្តមេបាកូនចៅស្រីស្រីបើនឹងយកប្តីឲ្យមើលចរិយាមួយភ្លេងអរៈមួយអ្នកបាណាមួយអ្នកផឹកស្រាមួយអ្នកចង់ស្រីមួយអ្នកក្រមាច់លេចផោមលេចអាចអាយុច្រើនខ្លីប្រកាច់ដាច់លាក់ជន់អរិយប្រៃមួយគឺមន្ត្រីធ្វើក្រមជំទុកជំតយតែដើរមេស្រុកគេប្រើទាំងថ្ងៃទាំងយប់មានមួកខ្វះឆ័ត្រកំរមានគ្រប់មួយទៀតកំភពជួញ5ប្រការប្រកាសជាខុសលក់សត្វទាំងរស់មិនចេះអនិច្ចាសពសត្វអវ័យអវ័យបាក់សីបាក់សាព្រាត់មេព្រាត់បាទេវតាលោកលក់លោកកៃនេះខ្សត់យំប្របាលគេកត់នៅស្ថាននរោមួយហួយអាប៉ោងប៉ោបៀគ្រប់មុខកូនអើយចាំទុកក្រគ្រប់8ឯអ្នកទាំងអស់រកស៊ីមេះម៉ោះច្រើនជាងស្រីស្រីប្រាជ្ញានោះវែងគំនិតនោះខ្លីប្រពន្ធចេះស្ដីអាងឆ្លោះបំពេញនេះពូតអ្នកក្ររស់ទាំងត្រដោទាំងអត់ទាំងឃ្លានធ្វើគុណនឹងគេរកគេសងគ្មានហេតុនេះកំរៀនទាំង8ផ្លូវយ៉ាងអ្នកនេសាទមិនដែលសង្វាតធ្វើស្រែបានស្រូវប្រព្រឹត្តសាងកម្មប្រចាំរដូវវងវែងខុសត្រូវព្យាយាមសម្លាប់អន្តៈជុងកុកអង្រត់ឈៀងឆ្នុកគ្រប់គ្រឿងប្រដាប់ផ្លុកបៀត្រពាំងតុបបាំងបាចាប់ចោលស្រូវកណ្ដាប់កណ្ដៀកាត់អស់កំពប់ខ្ចាត់ខ្ចាយខូចខាតអន្តរាយមិនស្ដាយស្រណោះយប់រវល់ប្របក់ចង់បានត្រីរស់ខែភ្លឺរវល់ឆ្លោះដើរដេញសំពោចវក់តែសបាយដើរដេញទន្សាយដើរចងសន្ទូចអំពើអស់នោះច្រើនខ្វះស្រូវពូជធ្វើបានតិចតួចអាងជឿកេស៊ីកូនអើយបំណុលចងការជឿបុលមួយឡើងជាពីរអ្នកភ្លេងអរៈច្រើនតឹមកោញីធ្វើស្រែមួយពីរធ្វើសោះតែខានថ្ងៃដេកក្រភ្ញាក់យប់លៀងអរៈឈឺឆ្អាសណ្ដានគេស្ដីគេពឹងនឹងឈប់ពំបានគេរករាប់អានកាលមានធុរៈផ្លំបៃកោត្រស្រែច្រៀងវាយស្គរមិនបានលុយកាក់ឯងពឹងគេវិញគេគ្មានជំពាក់ពឹងបានម្នាក់ម្នាក់ដោយសារឲ្យថ្លៃឡើងថ្នោតភ្ជួរស្រែកំររតន់គេត្បិតដេកដល់ថ្ងៃ
ច្រូតកាត់ចង់ឆាប់ជួលគេពេញថ្លៃចំណេះចង្រៃនាំខាតធ្វើការឯខ្មោចអារៈស្លាប់ដប់រស់ម្នាក់ថ្វាយជ័យថ្វាយស្រាសំពះនឹកគុណខ្មោចប្រែតដូនតាមិនដែលអ្នកណានឹកគុណអ្នកភ្លេងឯអ្នកប្រមឹកប្រមូលកូនផឹកធ្វើភឿននឹងក្មេងសំដីច្រើនតឹងស្រវឹងវង្វេងជំហរអួតក្អេងមិនចេះក្រកសត់អួតទាំងបំពៀនផឹកមួយថ្ងៃលុយមានផឹកមួយថ្ងៃលុយអត់ឯងចេះតែកិនចិនចេះតែកត់ផឹកដល់កំណត់យកស្រែបញ្ចាំសល់ថ្នាល1 2វាយកោស្ងោស៊ីមិនគិតខ្លាចកម្មផឹកជ្រុលហួសលបត់អត់បាយរាប់ឆ្នាំអស់ស្រែបញ្ចាំបញ្ចាំកូនទៀតកំណែតផឹកស្រាផឹកផុតមេតាផឹកជ្រុលហួសមៀតអ្នកមួយផឹកស្ទើលងីលងើចេះឆ្លៀតម្យ៉ាងផឹកផុតមេយៀតច្រើននៅខ្ញុំចិនរែកទឹកពុះអស់វាតាញ់វាតោសចាក់កៅផឹកសិនស៊ូរែកខំអត់សំពុតខាយក្បិនទំរាំបាយឆ្អិនចិនដូហៅស៊ីឆ្ងាញ់តែម្នាក់ឯងឆ្អែតហើយខំស្វែងខំលើខំលីដងទឹកស្រោចគ្រប់ស្រោចខ្ទឹមម្ទេសជីខ្ញុំចិនមួយថ្ងៃពីរវិលទៅរវាងផ្ទះឯអ្នកចង់ស្រីប្រពន្ធ2 3ថាឯងអ្នកណាគុណឯសំពុតតែមួយបំលាស់ពាក់អាវបំណាស់កំរោមានថ្មីផ្ទះលិចវាលវឹងចិញ្ចាំងចងហឹងស្លាធោបាយសីខួចប្រេងក្រមួនម្លូស្លាបារីកំឡោះ2 3ចោមរោមរៀនស្នាយរៀនស្នាលរៀនស្និតកើតក្តីពីក្តិតព្រួយចិត្តឪម៉ែកូនអើយប្រពន្ធអាងមុនពូកែត្រូវគុក10ខែអស់ស្រែត្រពាំងធម្មតាប្រពន្ធបានដោយសិលមុនដោយស្ងាត់កំបាំងរកស៊ីលៀនភ្នែកបានវែកខ្វះឆ្នាំងបានល្អីកន្តាំងនៅខ្វះចង្អេបាននេះខ្វះនោះក្រហេតុពីព្រោះឪពុកម្ដាយជេរបើចូលជំនុំមិនរំដូចគេអង្គុយវេះវែងមិនហ៊ានហាលមុខនេះពុតអ្នកក្រចាំជាដំណរតជាទំនុកប្រយ័ត្នដំនៀលគេដៀលឪពុកកូនអើយចាំទុកចាំតកូនចៅរក្សាពូជពងបើខ្លួនល្ងិតល្ងងស្ដាប់ចាស់ប្រដៅកុំស្អប់អ្នកប្រាជ្ញកុំខ្លាចអ្នកខ្លៅបើមនុស្សឆោតឆៅកូនឯងកុំភពកុំភ័យខ្លាចអត់មើលឲ្យប្រកបគួរយកគួរឈប់គួរឈានគួរឈោងតោងមើលឲ្យគ្រប់កុំចេះតែងប់មិនស្ដាប់ឪម៉ែរកប្តីប្រពន្ធឲ្យគិតឲ្យគុណឲ្យមើលធួនខែត្រកូលក្រកសត់ប្រកបតាមខ្សែបីដូចឈើផ្លែមិនដែលចេះខ្លាយជូផ្អែមធំតូចដើមក្រូចផ្លែក្រូចដើមស្វាយផ្លែស្វាយពូជស្រីចៅក្បត់មិនអត់សាហាយពូជស្រីមេម៉ាយពីម្ដាយដល់កូនរើសពូជមិនខុសពូជសាំងនឹងប្រុសទាំងអស់បងប្អូនពូជសែនមេបាពីតាដល់ដូនពូជល្អផុតសូនពីដូនដល់ចៅរករូបមិនក្រអាក្រក់ហើយសមីយាតល្អហើយខ្មៅស្រីក្មេងមានខ្មាស់ចាស់ចង់ប្រដៅប្រដូចតាមផៅមិនសូវខុសខាន
ាក្យចាស់លោកថាធ្វើស្រែចំការស្ដាប់មហាសង្ក្រានធ្វើម្ដងខុសខាតធ្វើម្ដងទៀតបានធ្វើតាមប្រមាណប្រមាលទឹកភ្លៀងរកប្ដីប្រពន្ធឲ្យកយឲ្យគុណរើសរករូបរាងពូចថ្លៃល្មមយកពូចថោកល្មមវៀងរូបល្អរឹកល្អៀងនាងកុំប្រសពជាតិស្រីនឹងប្រុសបើបានជាខុសខុសតលចាស់ងាប់បើបានរូបល្អកំរមានភ័ព្វមានខុសមានគប់ដោយស្រែចំការមួយទៀតអ្នកចាំឪពុកចំណាំទុកជាដំរាកុំយកដំរាប់កុំស្ដាប់អាចារ្យបើនឹងរៀបការកុំការប្រធួនប្រចែងវេលាឬស្គរឆ្លាយគ្នាប្រតុកប្រទួនស្រុកចិត្តភូមិផងរបងដោយខ្លួនអាចារ្យអាងក្បួនថាសុខសប្បាយកូនអើយអ្នកចាំយូរណាស់4ឆ្នាំព្រាត់ប្រាសអន្តរាយច្រើនស្លាប់3នាក់រស់ម្នាក់មេម៉ាយកូនឃើញតែម្ដាយមិនឃើញឪពុកមានការស្លាប់ស្រីស្លាប់ចោលកូនខ្ចីប្ដីនៅរងទុកយកប្រពន្ធទៀតកំរពេញមុខកូននិងឪពុកបែកគ្នាខ្ចាត់ចាយកូនចៅស្រីស្រីបើនឹងយកប្ដីកុំយកពោះម៉ាយសូវនៅម្នាក់ឯងបន្លែងនឹងម្ដាយអណិតរូបកាយស្ដាយខ្លួនក្រមុំហៅប្រុសអភ័ព្វប្រពន្ធដើមស្លាប់មានកូនតូចធំយកឯងជាចុងបំរុងតែយំច្រើនឆ្លោះជំនុំព្រួយចិត្តម៉ែឪហៅប្រុសចិត្ត2ពិបាករកស៊ីរញ៉ាំរញ៉ៅឯងនឿយស្ទើរស្លាប់ផ្គប់ចិត្តមិនត្រូវ3-4រដូវខ្លួនឯងស្លាប់ទៀតចង្រៃខាងប្រុសកូនអើយចាំចុះកុំយកខ្លួនបៀតស្រីណាខំយកស្រីនោះបងមយាតប្រុសព្រួយខ្ចប់ធៀតខ្ចប់គ្រប់ជា3យកទៀតជា4គ្រោះដល់ស្លាប់ខ្លួនមេម៉ាយខាងស្រីប្រកាសមិនខុសប្រុសក្នុងលោកីស៊ូនៅអត់ប្តីស្លាប់រស់រូបមួយបើខ្លួនកំព្រីរំពឹងមិញមីរកស៊ីមិនព្រួយកាន់មយាតល្អមិនក្រគេជួយបងប្អូនកូនក្មួយរត់ចូលឲ្យប្រើពោះម៉ាយមាន3កុំយកធ្វើប្តីមិនគួរប្រសើរអាមួយស្រីលែងស្រីគេក្រាន់បើពោះម៉ាយខ្លាយដើរអាងលែងប្រពន្ធពោះម៉ាយទាំងអស់កុំយកឲ្យសោះហៅប្រុសទូរជនទូរជាតិអប្រៃស្រីកាលទុកធ្ងន់ហៅមួយចំនួនចំណាំមិនខុសកំឡោះចាស់យូចាស់ទុំគេបដូរលំមព្រមយកចុះរកស៊ីមានបានសុខសានអត់ឆ្លោះចម្រើនរូបរស់អាយុយឺនយូរកុំយកប្តីប្អូនថោករស្មីខ្លួនរកស៊ីមិនធូរគេហៅឯងបងសំហៅគេពូច្រើនខ្ជិលមូទូម៉េះម៉ោះនឹងលបែងវាច្រើនមើលងាយហៅស្ដីនិយាយហៅហងហៅឯងខ្លួនយើងជាស្រីស្រដីឥតក្រែងយល់គេប្អូនឯងឯងមើលងាយជេរពាក្យចាស់លោកចងប្តីຕົកស្មើបងប្រពន្ធស្មើម៉ែមើលងាយរាល់ថ្ងៃចង្រៃរាល់ខែរកស៊ីធ្វើស្រែច្រើនខាតក្របស្រូវគួរយកប្តីបងពាក្យចាស់លោកចងຕົកប្តីស្មើឪខ្លួនឯងប្រមាថប្រតិបត្តិឲ្យត្រូវ
រាសីគង់នៅទេព្រះរសាប្រពន្ធនឹងប្តីធំស្រេចនឹងស្រីគុតគង់កិរិយាឆ្លោះហើយច្រានខ្សត់ស្រីអត់លក្ខណាប្តីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធជាតិស្រីមានលក្ខទេវតាពំនាក់កបការទ្របធនប្រតិចជេវីចងរាយទុរជនជូជាតិលឹះលុនលឹះលុបលើប្រុសហៅកាលគណីវាយកូនជេប្តីមិនដឹងត្រូវខុសបើមានភៀវមករត់រករឿងឆ្លោះអាសោចសាយសោះរង្គោះធនធានរកស្រីមយាតខ្ពស់ចេះខ្ពើមពាកឆ្លោះចេះទ្រាំអត់ឃ្លានចេះស្លូតចេះកាចចេះខ្លាចចេះហ៊ានចេះខ្មាស់ចេះអៀនកាចមានប្រាជ្ញា